ទឹកដាចាំប្រនាងទឹកសុដាច័ន្ទ ទេវតា ថ្ងៃនេះប្រនាងហាក់ដូចជាសប្បាយប្លែកខុសពីធម្មតា ប្លែកមិនប្លែកជារឿងធម្មតារបស់ខ្ញុំតា។ អូ ស្ដាទឹកសុដាច័ន្ទ ទឹកសុដាច័ន្ទទៅណាបាត់ហើយអញ្ចឹង មិនឃើញផងអញ្ចឹងណា ម្ចាស់បងទឹកសុដាច័ន្ទនេះ អូ អូនដូចជាមិនយល់ហរតីទូបង្គំសោះ បើទូបង្គំលេបបាន ទូបង្គំលេបម្ចាស់អូនទៅហើយ ណា។ អង្គទេវតាកុំប្រើវោហាលើកខាយនេះ យ៉ាខ្ញុំទៅព្រះបិតាទេវតាឯងមកពីនាងទៅបានទេ? អូ បើតនាងពេញប្រទេសនេះសម្រាប់ទូបង្គំ ទូបង្គំទៅអត់ទទួលណា។ ទឹកស្ដាចាន់អូន ទឹកស្ដាចាន់ ទឹកស្ដាចាន់អូន ទឹកស្ដាចាន់ ម្ចាស់ទៅទៅចាប់ពីវិមានព្រះបិតាមកបាយមិញ ទេវតាអុកលុកឲ្យអូនទៀតហើយ។ ម្ចាស់បងជួយចំអន់ខ្ញុំម្ចាស់ហើយ ម្ចាស់បងខ្ញុំមកពីតកសាខាងនោះវិញណា ម្ចាស់បង បាច់វិញ នេះអត់គុំដឹងរកអីទទួល លោកសថៃ អូ ព្រោះខ្ញុំមកណាត់ហើយបានជាស្រឡាញ់យ៉ាងចឹង ព្រមទទួលនឹងវិផលនេះ ហ៊ូអាយ៉ាណានេះ កុំអាក់មក អូយោពោះលេខកែបហើយ អើយណា ហើយកុំកើតទុកអីវិផល នេះយកមាសពេជ្រនេះទៅប្រើប្រាស់ចុះ មាសពេជ្រនេះសុទ្ធតែជារបស់មានតម្លៃ យកទៅណា ខ្ញុំឲ្យនាងយកទៅ។ អេ លោកសិទ្ធិ លោកជីវិតខ្ញុំបានមានទៅយ៉ាងនឹងចឹងណា អូ ហេតែតាទាបានយកមកសងសិទ្ធិ អ្នកស្រុកនេះអាក្រក់អក្រីមែន មកអាឯងបំណុលនឹងមកសងហើយទៅ ហ៎? អូ វិផល អឺចូលមកទៅអីដែរ មានការអីដែរក្មួយ? លោកសិទ្ធិខំខ្ញុំ ខ្ញុំត្រូវបងខ្លួនអស់ហើយពូ អីដល់ម្លឹងផង លោកសិទ្ធិឲ្យខ្លួនមានទ្រព្យសម្បត្តិ បំផ្លិចបំផ្លាញអនាគតគេ ជិះជាន់គេដូចជាសត្វ មិនអីទេ គង់មានថ្ងៃក្មួយចាំមើល ដើរឲ្យលឿនឡើង យោ អូ លឿនលឿនអូលឿន ធ្វើបាបខ្ញុំទៅ អើយ ធ្វើម៉េចកម្មយើង ឆាប់ឡើងគូ ឡើងប្រយ័ត្នប្រយ័ត្នតែធ្លាក់បាក់ដៃសម្បត្តិសេដ្ឋីរឿងធំឡើយ ឡើងមួយមួយ បាទ អូ មិនដែរ យកបានហ៎? ខ្ញុំមុខណាស់នេះ ជួយជួយគាត់មកមើល យកបានទៅបានទេហ៎? យកបានទេ? មិនអីទេ ខ្ញុំអាចទ្រាំទៅរួច។ អូ លោកបានទៅបាបលោកក៏មិនទៅ លោកឲ្យមកធ្វើអីទៅ ឯងមិនគិតតែគិតខ្លួនគេ ឆាប់ឡើង ខំប្រឹងមកទិញហើយ យកបានទេ? យកអីទេ អើ អើ នេះ អូ ដល់ទៅដល់ទៅ អាណិតខ្ញុំផងទៅលោក ឆាប់ឡើង លឿនលឿន អូ ខ្លួនដល់ហើយ ហើយលោក អូយ ឈប់និយាយបាត់ឯងរឿងខំធ្វើការ អើកុំឲ្យគេធ្វើបាប បងវិសា អូ អូន បងយើងនាំគ្នារត់ទៅថ្ងៃនេះទៅ កុំឲ្យអូនក្រុមចិត្តពីបង គិតឲ្យយូរម្ល៉េះ បងរៀបចិត្តដល់ណាទៀត? អូនវិផល ឲ្យបងធ្វើម៉េច បើយើងជាសកម្មករគេ ចូលបើដាក់បាយ បើទៀងដាក់បាយទៀង ដាក់បាយនឹងមួយសង10 ឡើងយកនិយាយបាច់ហើយ ញញមែនហ្មង ទៅទៅមកទៅក្រុមនេះ យ៉ាងម៉េចយ៉ាងមើលហើយ សន្លប់ទៅហើយតអូ ដល់ពយើងមកជួយឆាប់ ដល់បានដល់បានដល់ពយើងមកឡើង ដល់បាន ជាមួយត្រាប់ណា លោកឯងចាប់បកាច់ចង្អល់ចោលយ៉ាងហ្នឹងទេលោក នេះជាភារកិច្ចរបស់ខ្ញុំដែលត្រូវជួយទាសកលដូចគ្នាទេតើលោក យើគិតគ្នាគ្នាកញ្ចាស់ឯងជាងកិច្ចការចវាយទៅទៀតណា ទៅនោះមកធ្វើការវាទៅ ទៅកុំបោកខ្ញុំលោកអើយ មើលមុខអីទៀត ឈឹងនិយាយកញ្ចាស់ឈើបើនឹងទម្ងន់ដែរទេលោក ខ្ញុំងើមិនរួចទេ អាណិតខ្ញុំលោក អឺឆាប់ឡើង អង្គុយចុះតនេះទៀតបាទអង្គុយច្បាយអង្គុយទៀតគេកំពុងអញ្ជូរវ៉ាន់ជូរក្នុងផ្ទាំងសម្មាហើយច្បាយចេះបាទអឺសម្បើចេះសម្ពូមើលមើលបាទនេះច្បាយសូមគោរពជួគេយពេនេះឲ្យឡើងឆ្កឹងណាចូលមានកាយឆ្មាំជំរាបទៅសិនហើយយពេលនេះធ្វើការប្រហែលបំពុបស្រូវមកច្បាយវាចង់បំផ្លិចបំផ្លាញទ្រព្យសម្បត្តិអញទៅដឹងហ៎ទេលោកម្ចាស់ខ្ញុំគ្មានគំនិតអាក្រក់ចឹងទេខ្ញុំបើមុខធ្លាក់ពីលើចណ្ដើមមកទេលោកម្ចាស់អើបើគ្មានគំនិតអាក្រក់អញ្ចឹងទេឲ្យវាធ្វើការតទៅទៀតទៅអូលោកអើយខ្ញុំធ្វើមិនកើតទេនៅក្រាន់បើផងបើធ្វើមិនកើតទេតែការទៅណាមុខទៅមាត់អញបងកុំគិតច្រើនពេកយើងនាំគ្នារត់ទៅខ្ញុំតែម្ដងទៅណាបងណាអូនពេលវេលាមិនហុចអីទេអូននៅបំរើគេសិនទៅណែចាំឱកាសល្អសុំយើងជួបគ្នាណាអូនចាំយូរយូរទៅក្រៃវាខាតប្រយោជន៍យើងណាព្រោះថាក្របីវាមិនដែលប្រឡ័យជ័យទេមួយវាស្នាអើយអីគុំនេះកាយមកបាយគួយគេបង្ខំឲ្យធ្វើការធ្ងន់ណាស់មកលីអូនដៃមានបាត់មានគ្រប់មកហែដឹងទីមើលប្រហុកអីកកៅអីមកណាអូអូយលោកបងអ្នកម្ដាយយកបានអ្នកម្ដាយយកបានយកមកដល់ហ៎យកបានស្នាហើយមករវល់នឹងការបន្តិចបន្តួចយ៉ាងនេះហើយដឹងខាតប្រយោជន៍អញប៉ុនហ៎អ្នកម្ដាយលោកសេដ្ឋីសូមលោកមេត្តាដល់អ្នកកខ្សត់ខ្លះផងខ្ញុំសូមយកម្ដាយខ្ញុំទៅព្យាបាលហើយម៉ែឯងមិនស្លាប់ទេលោកសេដ្ឋីលោកគង់ឃើញឈាមស្វាមីភក្តិដែលខ្ញុំមានចំពោះម៉ែខ្ញុំឡើងដល់កម្រិតណាហើយលោកសម្លាប់ខ្ញុំមកចង់ខ្ញុំមិនចង់ឃើញទារុណកម្មបែបនេះទេលោកសេដ្ឋីលោកសេដ្ឋីគួរអនុញ្ញាតឲ្យយើងយកអ្នកវ៉ាន់ទៅព្យាបាលស្រួលបួសិនទេឯងចេះដឹងអីអាចារ្យសុកតែធ្វើការឯងក៏ទៅធ្វើការដែរសេដ្ឋីការខាតប្រយោជន៍ទៅលើបំរើអាចថ្លៃមិនជាការធ្ងន់ធ្ងរណាស់ណាទេឬមួយលោកយល់ឃើញថាម្ដាយខ្ញុំនេះជាសត្វវាស្នាកូនទៅធ្វើការជួបលោកសេដ្ឋីទៅកុំខឹងនឹងលោកអញបើម៉ែស្លាប់ទៅឲ្យម៉ែបានបិទភ្នែកចិត្តផងកូនទេម៉ែម៉ែមិនស្លាប់ទេម៉ែអវាសនាអញមិនធ្វើអីឯងទេអញអនុញ្ញាតឲ្យឯងយកម៉ែឯងទៅកប់ចុះកាលណាស្រេចហើយតើញាប់មកធ្វើការអញវិញមិនពេញចិត្តទេអរគុណលោកអើយអីមិនចឹងអេមកគាត់មកបានជួយសាច់បានលើជួយចាំបានមកយកជឿថាយកទៅអូយអានេះគាត់ដល់ហើយប្រាប់ទៅវិញអូបាទនិយាយយកអញនិយាយគាត់ម្ចាស់បងខ្ញុំម្ចាស់ប្រហែលជាមានកម្មនឹងមនុស្សនោះហើយបានជាខ្ញុំម្ចាស់ចេះតែអាណិតគេយ៉ាងនេះម្ចាស់អូនកុំថាឡើយតែម្ចាស់អូនបងក៏អាណិតគេដែរតែធ្វើម៉េចបើទំនាយកើតមកខុសគ្នាយើងមិនអាចទៅជួយគេបានទេម្ចាស់បងជាទីគោរពនៃខ្ញុំម្ចាស់អើយសូមម្ចាស់បងអាណិតម្ចាស់ទៅខ្ញុំម្ចាស់ទ្រាំនៅមិនបានទេខ្ញុំម្ចាស់ចង់ទៅនៅជាមួយគេឋានកណ្ដាលហើយម្ចាស់បងម្ចាស់អូនទៅមិនបានទេយើងជាស្រីទៀតអសន្នឋានលើយើងមិនអាចទៅនៅជាមួយមនុស្សលោកបានទេទៅមិនបានទេម្ចាស់អូនខ្ញុំម្ចាស់នឹកគេណាស់ម្ចាស់បងឃើញគេវេទនាយ៉ាងខ្ញុំម្ចាស់មកតែបែកទ្រូងស្លាប់ហើយម្ចាស់បងអាណិតគេចាស់ផងទៅទៅមិនបានទេអូនតែប្របីដាទ្រូងជ្រាបម្ចាស់អូនត្រូវមានទោសប្រខានទេខ្ញុំម្ចាស់ទ្រាំនៅមិនបានទេម្ចាស់បងយើងទៅម្ចាស់អូនតែប្របីដាទ្រូងជ្រាបម្ចាស់អូនជប់យំទៅម្ចាស់អូនកុំយំតែបិតាទ្រង់ជ្រាបមកតែមានរឿងធំហើយនឹងហើយជប់យំទៅម្ចាស់អូនអូប្របិតាជាមកហើយជប់បិតាអីក៏អ៊ូអរម្ល៉េះណាខ្ញុំម្ចាស់ថ្វាយគុំប្របិតាខ្ញុំម្ចាស់ថ្វាយគុំ ទេពសដាច័ន្ទបុតបីចុះមានរឿងអីបានជាយំសៅបោកប្រានយ៉ាងនេះ តប្របីដាណែម្ចាស់អូនយើងមកមិនបានពីតេគាត់ជំពប់យើងដួលទៅប្របីដា អូ មិនទេវតាដូចជាមិនសមហេតុសមផល តែករណីថ្លៃវិសេសដូចជាមិនសមហេតុសមផលមែនក្រាបទូល បាត់យំទៅបុតបៃតា អ្នកបុត្រីទាំងអស់ជួយមើលប្អូនផង នាំគ្នាទៅលេងចុះ បៃតាត្រូវចូលប្រជុំមហាសន្និបាតនៃទេពនិករសិន តប្របីដាស្ដេចបងកំព្រាបៃតារតីអីខ្ញុំម្ចាស់ទាំងអស់គ្នានឹងថែរក្សាម្ចាស់អូនមិនឲ្យមានមងទេប្របីដា អេល្អ ទាំងអស់សូមប្រាប់រាជទានជួយខ្ញុំផងទេ ម្ចាស់អូនធ្វើយ៉ាងនេះខុសប្រតិប្របីដា ម្ចាស់អូនត្រូវមានទោសនេះ មកយើងចូលក្នុងប្រាសាទវិញណាម្ចាស់អូន យល់ណាបានម្ចាស់បងអស់ស្អប់ខ្ញុំម្ចាស់ហើយ ខ្ញុំម្ចាស់ក៏គ្មានសេចក្តីសុខដែរ ម្ចាស់បងគួរសំតាមទម្រាំប្របីដាយាងមកពីសន្និបាតវិញ ក៏ម្ចាស់អូនត្រឡប់មកពីឋានកណ្ដាលវិញទៅហើយដែរម្ចាស់បង មែនហើយម្ចាស់បងជួយម្ចាស់អូនទៅ ខ្ញុំម្ចាស់អូនហើយ ចំណែកខ្ញុំម្ចាស់ក៏សុខចិត្តជួយម្ចាស់អូនដែរម្ចាស់បង មហាបងទៅប្រទេសកិច្ចការអីនឹកដល់បងណា បងទៅជួយភ្លាម អរទៅគុណម្ចាស់បង បើប្របីដាទ្រង់ចាស់សួររកបងទៅតាមអូនមកវិញហើយនេះ ទៅចុះម្ចាស់អូនទៅឲ្យបានស្វាបង្គំលាហើយម្ចាស់បង ទៅចាស់អូនមានសុខទុក្ខយ៉ាងណានឹកដល់បងណា កូនគ្មានប្រាក់ធ្វើក្តារមកជួសជូនម៉ែទេ កូនមានតែអាវរហែកនេះហើយជំនួសសម្ពុតសក្របម៉ែ នេះឬនឹមចវៈទេសកម៉ែកូនអភ័ព្វណាស់ ម៉ែកូនមិនដាច់ចិត្តទៅចោលម៉ែទេ តែធ្វើម៉េចកូនត្រូវតែធ្វើការឲ្យគេឲ្យទាន់ពេលវេលាតាមបណ្ដាំម៉ែ ម៉ែកូនសូមសច្ចានឹងម៉ែថាជាបំណុលឈាមរបស់ម៉ែវិញឲ្យទាល់តែបាន ក្នុងចិត្តនេះមានអរិយតាទេវតាជាសាក្សី ម៉ែសូមមានខំម៉ែទៅកាន់ទីសុខចូល ស្រេកទឹកណា អូយ អេណាណាចេះ ទឹកណាស់លោកអើយ អូយជួយខ្ញុំផងលោកអ្នកសប្បុរសណាអើយ មេត្តាឲ្យខ្ញុំសុំទឹកទទួលទានបន្តិចមក ស្រេកទឹកណាអូយ ខ្ញុំសូមអរគុណអ្នកហើយ សូម ឲ្យខ្ញុំតាមបំរើសងគុណអ្នកបងផង កុំនិយាយអញ្ចឹង ការជួយគ្នាបន្តិចរួច ខ្ញុំគុណស្រែកអីទេ កុំបដិសេធនឹងខ្ញុំ ខ្ញុំជាស្រីកំព្រា អត់ទីលំនឹង អត់ញាតសន្តាន អាណិតខ្ញុំផង ទេ ខ្ញុំក្រវេទនាណាស់ រកទឹកខ្វះល្ងាច ខ្ញុំជួយខ្លួនឯងក៏មិនបានដែរ សូមនាងទៅរកគេផ្សេងទៀតទៅ ណោះ នៅភូមិកណ្ដោះ នាងទៅរកពឹងពាក់គេទៅក៏បានដែរ ខ្ញុំលានាងណា អ្នកបងឈប់សិន អ្នកបង ម៉ែ អូនសូមសច្ចានឹងម៉ែថា កូននឹងទីបំណុលឈាមជូនម៉ែវិញឲ្យបាន អសិទ្ធិទូរយុអេណែ នាងនេះកុំមកដេកអញ្ចឹង អ្នកបងឲ្យខ្ញុំសុំសំណាក់នៅទីនេះបានមួយយប់ផង អេអីសំណាក់ទីនេះ មកចឹង ខ្ញុំអស់សង្ឃឹមនឹងទៅរកអ្នកណាទៀតហើយ ខ្ញុំគ្មានអ្នកណាគេអាណិតទេ អត់ទេ ចូលក្នុងណា អ្នកបងអាណិតខ្ញុំហើយហ៎ ហ្នឹង មើលផ្ទះខ្ញុំគ្មានអីទេ មានតែក្រែកញ្ចាស់កាទេលហែកហ្នឹងហើយ ដេកដេកទៅ ខ្ញុំទៅដេកខាងក្រៅ ឈប់សិនអ្នកបង អ្នកបងសម្រាមលើក្រែទៅ ខ្ញុំទៅខាងក្រៅក៏បានដែរ យើងនៅខាងក្នុងទាំងពីរអ្នកទៅ មានពណ៌ខុសអី អ្នកបងសម្រាមលើក្រែទៅ ខ្ញុំនៅខាងក្រោមបានហើយ អ្នកបង បើនាងរឹងតឹងណា សូម្បីតែក្រៅផ្ទះនេះក៏ខ្ញុំមិនអោយនៅផង ទៅចូលដេកទៅ បងទៅធ្វើការឲ្យគេណាទៅទៅផ្ទះវិញទៅអ្នកបងអីមានការអីទៀតហើយហ្នឹងខ្ញុំមានការចង់និយាយជាមួយអ្នកបងនិយាយរឿងអីខ្ញុំចង់រស់នៅជាមួយអ្នកបងអេមិនមែនជារឿងត្រូវនិយាយកន្លែងនេះទេអូយអូយមិនទៅហើយនោះយ៉ាងមិនទៅមើលនេះមានត្រូវរបួសអីដែរខ្ញុំអត់សុខចិត្តទេមកអញសាច់អូនឯងអីក៏ពុតច្រើនម្ល៉េះមកពីអូនស្រឡាញ់បងបងប្រាប់អូនជាច្រើនដងហើយថាបងនេះក្រន់ណាស់មិនក៏អូនមកស្រឡាញ់បងទៅវិញទោះបីបងជាងនេះទៅទៀតក៏ដោយក៏នៅតែស្រឡាញ់បងដែរសូមតែបងមេត្តាដល់អូនបានហើយបងមិនហ៊ានស្រឡាញ់អូនទេលុះត្រាតែមានចាស់ទុំមកធ្វើជាចៅមហាទើបបងហ៊ានស្រឡាញ់អូនណាមិនអីទេឲ្យតែបងព្រមស្រឡាញ់អូនយើងទាំងពីរនាក់ដាំស្រន់ដល់អ្នកតាចាស់ស្រុកសូមឲ្យលើកមកជួយដល់យើងណាបងថ្ងៃនេះគូអស់ស្អាប់អីខ្លាំងម្ល៉េះមានរឿងហេតុអីកើតឡើងទៀតដឹងហ៎អូចៅមាននុបនឹងនាងក្រមុំនោះរកតើចុះមានកិច្ចការអីដែរអេកំពុងតែដេកស្រួលស្រួលណាមើលចៅមាននុបនឹងនាងឯងបន់ស្រន់រកលោកតាចាស់ស្រុកឥឡូវនេះលោកតាមកហើយមានកិច្ចការអីនិយាយមកចុះតាចាស់ស្រុកខ្ញុំទាំងពីរនាក់ចង់រៀបមង្គលការតែនៅខ្វះអូនៅខ្វះមេបាខាងស្រីចាំតាធ្វើមេបាខាងស្រីឲ្យចុះណាអីធ្វើម៉េចទៅអូមេបាលោកតាទៅមកខាងប្រុសទៅដើម្បីប្រគល់ពិធីណាដាសូមជើញខ្ញុំរកទេវតាមកដល់ហើយមានកាយដែរតាចាស់ស្រុកអូមានការរៀបមង្គលការអស់នៅអញ្ជើញទៀតណែមរិញកងវាលមកឲ្យឆាប់ឡើងឡែកណាលោកតានឹងមានការអីទេណាមរិញកងវាលចៅមាននុបនឹងនាងនេះមានកិច្ចការរៀបពិធីមង្គលការណាមកធ្វើចៅមហាឆាប់ឆាប់ឡើងលោកតាចាស់ស្រុកមានការអីហើយយើងទៅដល់ថ្ងៃគេមានការបើគេហៅមកឆាប់ឡើងត្រេងត្រាវស្ពឹកនៅនឹងហើយតាកុំឲ្យលោកតាអូឆាប់ឡើងសូមគោរពលោកតាអូចម្រើនចូលចម្រើនមើលរកភ្លេងផ្្លាត់មកចាត់ពិធីមង្គលការចាត់នុបនឹងនាងនេះភ្លាមណាចូលរួមនេះអូច្រើនលេងភ្លេងអឺដល់នេះបងសុខសប្បាយចិត្តអីម្លេះបងសប្បាយទេបងសប្បាយចិត្តណាអូនទេសភាពតនេះទលំទលាយគួរឲ្យត្រជាក់ចិត្តមែនអង្គុយមកបងអូនបើយើងបាននៅឋាននេះរហូតទៅទុកកង្វល់ទាំងពួងវាអស់ហើយបងសប្បាយមែនទឹកសុដាំបងចង់ដាក់ភាពនៅអីស្រោវាបួងសួងបាកូនប្រុសមួយណាអូនណាបងអឺទេឡាបាត់អស់ចេះអញ្ចឹងអូមកតោះមកតាមអូនទៅស្ដាយចាំនៅខាងណាទៅឆាប់ហ្នឹងចាប់គេមកខ្ញុំចាំដល់ចាំបងមែនសប្បាយដល់ហើយអរខ្ញុំចាំមើលទៀតដឹងបងត្រូវឲ្យម្ចាស់អូនសប្បាយម្ចាស់បងឲ្យពេលបាយល្មមប៉ុន្តែទៅមកពិសាបាយមិនអីទេអូនណាបានអីញ៉ាំខ្លះហ្នឹងអញ្ជើញអ្នកបងពិសា ហូបទិញទួចបងកុំប្រកែប្រកាន់អីទោះបីឆ្ងាញ់មិនឆ្ងាញ់ក្តីសូមអ្នកបងអភ័យទោសអូនផងមិនអីទេអូនឲ្យតែធ្វើឲ្យដៃអូនមកហូបអីក៏ឆ្ងាញ់ទាំងអស់ហ្នឹងបងសម្លាញ់របស់អូនមកថ្នាក់ក៏ដើម្បីសេចក្តីសុខរបស់អូនដែរអូនអាណិតបងទើបស្ដាច័ន្ទបងមិននឹកសោះថាអូនជាកំពូលនារីមកជប់បងអូនដីស្នេហ៍បងសម្លាញ់ជប់ខ្វល់ខ្វាយអីទៀតទៅមានអូននៅចិត្តបងហើយព្រោះការលំបាកអាចជួយរំលែកបងបានគ្រប់ពេលណាបងអូនជាព្រលឹងនៃជីវិតបងហើយ ទឹកធ្វើការបងដែរទេកុំអីអូនតាទៅផ្ទះវិញតាអូយបាយទេមានណាលំហែកាយពេលព្រឹកនេះធូរសរសៃទៅសូវតែធ្វើការមិនមកចាំអូចាំបាយទេអញ្ចឹងចាំបាយអញ្ចឹងអញ្ចឹងអើយកាន់ឈើជាប់អានេះហក់ស្បែកជើងបាយស្បែកជើងបាទក្បាលគេបាត់ដូចឈើជាប់ដែរចាំបាយអញ្ចឹងតាមត្រូវការអញ្ចឹងឈើជាប់អញ្ចឹងចាំបាយនោះទៅថៃអញ្ជើញមកអូនជំរាបសួរលោកតាជំរាបសួរលោកបាច់ស្វាយឆ្ងល់ដល់ញើរនាងនឹងជានរណាអវាសនាអូជាប្រពន្ធខ្ញុំបាទប្រពន្ធហើយបាទអាណាឲ្យឯងយកប្រពន្ធអំណោចពីជីដូនជីតាឯងមកឲ្យសោកឯងមិនទាន់ទៅរួចផងហ៊ានយកប្រពន្ធមកបំពេញបំផ្លាញស្រូវអង្គអញទៀតហ៎អវាសនាហ៎ខ្ញុំបានចិញ្ចឹមប្រពន្ធ តែក្នុងភាគស្រីដែលលោកម្ចាស់ឲ្យខ្ញុំបានទទួលទានតែម្នាក់ឯងប៉ុណ្ណោះទេទៀត អូអញ្ចឹងហើយឃើញទេអវាសនាវាប្រសពមែនតែណាស់ហើយចិត្តការទាស់ខុសបន្តិចបន្តួចអញមិនប្រកាន់ទេអញអាណិតឯងដើម្បីឲ្យបំណុលឯងឆាប់អស់តើឲ្យប្រពន្ធឯងនោះទៅធ្វើការនៅផ្ទះអញណាមិនអញ្ចឹង បាទ ស្អីជួយកាត់ទៅ បាទលោកសេដ្ឋីខ្ញុំបានម្នាក់ឯងទេជាទាសកលបំពោះប្រពន្ធខ្ញុំបាទមិនឲ្យមកលូកឡំជាមួយគ្នាទេ យ៉ាអើស្មាឯងកុំឲ្យមាត់រឿងខ្លាំងពេកណាប្រយ័ត្នថាអញអត់មកចាត់ការយកភ្លាមទៅចវាយទុកនេះទៅអីទេអានោះកុំអើលមែនណាហើយ មិន ចាំ ថាធ្ងន់ប៉ុន្មានទេបងអូនត្រូវទៅជួយបង បងមិនចង់ឃើញអូនយទីទេ វាប្រហើយដល់ជួយដាក់វាទៅឈប់សិន ខ្ញុំបានសម្រុះសម្រួលរឿងនឹងបាននេះទីមប្រុស អឺ អាតែក៏ប៉ាទៅអញ្ចឹងស្រួលលេខមកជាងនេះហើយណែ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 ពីស្មាខ្ញុំកាច់សាហាវមែនហើយតែនៅមានខ្ញុំកំប៉ុកចាំឆាឆៅអញ្ចឹងដែរណា ណែបងឯងទុកចិត្តខ្ញុំចុះខ្ញុំមិនឲ្យធ្លួយការទេបាទបងឯងនៅតែកន្ទិញអញ្ចឹងទៀតណាប្រយ័ត្នគាត់ប្រើម៉ែឡើងម៉េចហ៎គាត់យ៉ាងម៉េច កុំកុំបងអូនគឺព្រមលំបាកគ្រប់យ៉ាងទាំងអស់លោកម្ចាស់ប្តីខ្ញុំយល់ព្រមហើយតែសូមឲ្យនាងខ្ញុំធ្វើការក្រៅបំណងតែលោកម្ចាស់ព្រមទេ អូអញ្ចឹងហ៎អឺអឺបាន ហើយលោក លោកណែយើងអនុញ្ញាតឲ្យគាត់ល្ងាចផង ណែការងារបន្តិច អូអស់ហើយ ប្រយ័ត្នណាអូន បង រៀបចំប្រេស្នេហ៍ឆាប់ឆាប់ឡើង មកដល់ទៀតបង បងវាសនារឿងយើងបងយ៉ាងម៉េចឥឡូវបងអ៊ីប្អូនអូនសម្បើមណាស់ មិនមែនដូច្នោះទេ លោកសេដ្ឋីទៅថ្ងៃណាដែរបង បងធ្វើតាមអ៊ំទេសេដ្ឋីដឹងយើងទាំងអស់គ្នាបងទៅធ្វើការហើយ ចិត្តបងបងឥឡូវដូចជាប្លែកណាបងមិនគិតរឿងយើងពីក្មេងៗផងទេចំពោះអូនវិញអូននៅស្មោះត្រង់នឹងបង ដាក់មើលពីរស់ទេ ចាស់ពីរស់ អឺតែចោះកណែ លោកសេដ្ឋី អឺម៉ែនេះអេញ៉ាំផ្លែឈើទៅណាបងប្អូនត្រូវឆ្លើយនឹងសំណួរខ្ញុំតើនៅក្នុងលោកនេះមានអ្វីសប្បាយជាងនេះឆ្លើយ មានបងតាក់សប្បាយជាងលោកសេដ្ឋី អូមិនត្រូវទេនាងនេះឆ្លើយទេមកសោះនេះ ចាមានតម្រេចនៅបញ្ហាសប្បាយជាងគេ បានប្រែអូនាងទាយពូកែមនុស្សក្នុងពួកចេះឲ្យមានល្បិចនោះកាមិនយើងតែតែចិត្តស្រឡាញ់គ្នាទៅវាសប្បាយទៅដែរមិនចឹងហ៎អស់ឆ្លើយពូកែមែនអើបាទបាទតែស្អាតណាស់ នាំតលោកសេដ្ឋី ចូលមក នាងមកដល់ហើយចា ល្អល្អច្រើនមិនយ៉ាងប្លែកណាស់ទេខ្ញុំកំពុងតែចាំនាងនឹងឯងអឺអូមែនមកនាងអង្គុយជិតខ្ញុំមក អង្គុយទៅអង្គុយទៅ អឺ អង្គុយទៅ មកអង្គុយមកខ្លាចអីកុំខ្លាចអីសោះនាងពេញចឹងណារូបរាងនាងស្អាតជាងបំរើរបស់ខ្ញុំណាស់នាងចេះលេងពិនទេ ចាចេះ អឺអឺ លោកសេដ្ឋីយប់ណាស់ហើយខ្ញុំសូមទៅផ្ទះវិញហើយលេងភ្លេងជូនលោកសេដ្ឋីស្ដាប់ទៀតទៅ អានេះមួយផលមៀងនេះមៀងទៅសម្រាប់ ចាស់អរគុណលោកសេដ្ឋីបានថ្មីមកចាស់តែយ៉ាងណាក៏ដោយក៏មិនខ្លាចដែរ យេមុខមុនយើងមិនសមនឹងខ្ទមចរិយានោះទេ ចាខ្ទមកំសត់នឹងប្តីជាទាសកខ្វះភោគទ្រព្យមែនបើរាប់ពីសេចក្តីសុខវិញវាទូលំទូលាយណាស់លោក ខ្ញុំមិនចង់ឲ្យនាងលំបាកវិញទេណាខ្ញុំលែងវល់នាងទៀតតែនាងកាលណាក៏មិនបានដែរខ្ញុំប្រាប់ឲ្យទៅ ជើងសត្វកំប្រុកចូលឆាទៅផ្លែត បើនាងមិនពេញទេខ្ញុំក៏មិនរំខាននាងដែរតែនាងត្រូវនៅទីនេះរហូតគ្មានអ្នកណាខ្ញុំប្រាប់ឲ្យហើយ មកជួយមកជួយជួយជួយឲ្យមកជួយនេះជួយមកជួយនេះមកតែយើងទៅចេះអត់ដល់អូយយកមកឲ្យយកមកលំបល់យកហើយទៅថៅវាឲ្យផ្លាច់នេះថ្មីនេះមើលឃើញកដោហើយឆាប់ឡើងទៅបាយទៅឡើងលឿនហើយជួយច្បាស់វាយមានសាគុំមកទេ អាណាត់ហើយ វាយមានសាគុំបាទជូននាងត្រឡប់ទៅផ្ទះវិញហើយទៅពេទ្យមកឥឡូវជូននាងទៅអីវ៉ា ចេះដឹងណាស់ ចវាយសំដីគេឯងលេខទៅល្ងាចកាលណាឲ្យគេប្តីវិញចវាយ បាទនាងទៅផ្ទះខ្ញុំមិនយល់ទាស់ទេ បាទអូចវាយកម្មទូសាច់ចា សូមអរគុណសិនហើយដែលឲ្យនាងខ្ញុំត្រឡប់ទៅផ្ទះវិញ បាទអញ្ចឹងទៅចវាយទៅសុភាពបរោះថាមកណាគេមកលើឲ្យទៅផ្ទះទៅផ្ទះហើយអញ្ចឹងចវាយខ្ញុំចិត្តល្អ ដឹងណាស់របល់អើយអើយនេះ ហើយបាទបាទហ្នឹងវាយយឺ គេដល់ផឹកផឹកឲ្យគេចាញ់ដល់ខ្លួនឯងឯងផឹកធ្វើញ៉ាំ មែន យ៉ាងណា ណា ទៅមុខស្រូវហើយ នេះស្រូវអើយមែនវិញ តាវិញ អើយតាតមកទៅទៅមកអយកបាទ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  ហើយជាចឹងកុំ អញវិញ ទុកអញវិញអើយគ្មានចេះដឹងអីទេមើលចកអើយឯងយកនេះមកតទៀតហើយមើលណា ខ្ញុំមើលកាត់ជួយមកវិញជួយផ្លែរ៉េកាត់មុខមើលលបាក់នោះតែខ្ញុំ ខ្ញុំផង ព្រឹកទៅថប់ឯង យ៉ា ហើយមកពីណាមករៀបរៀងផ្លែហើយមិនខ្លាចក្លាប់ទេ អញស្គាល់ អាចចូលរកនេះជួយ ជួយអីអូ ជួយពីណាមកមិនចាប់វា អញកុំអត់ចាប់ត្រូវហើយអញអញទៅចុះក្រាក់លំដល់ នេះ អូយអាយយអានេះវិញ មកណាមកពីណាមកពីកន្លែងនេះហ៎ ហើយមិនស្គាល់អញទេហើយចាប់ប្រពន្ធសេដ្ឋីអាមាញ់មិញឲ្យដឹងទេ អូស្រីដែលរត់ទៅបាញ់មិនប្រពន្ធសេដ្ឋីទេ អឺបងបងជួយខ្ញុំផងពួកលោកសេដ្ឋីដេញចាប់ខ្ញុំ កុំភ័យអូនដល់ផ្ទះយើងហើយ លោកសេដ្ឋីចេះតែខត់អូនធ្វើឲ្យអូនខកពេកតែទោះជាយ៉ាងណាក៏អូនត្រូវតែមកដល់ផ្ទះជាដាច់ខាតណាបង អូលោកអ៊ំ ភ័យណាស់ទៅឯនាងអើឈប់ភ្ញាក់ផ្អើលទៅអ៊ំក៏តែងតែដើរខ្លំមើលត្រូវទៅទទួលនាងផងកុំបដ ாய் អត់មកតែម្នាក់ឯងយ៉ាងចឹង បាទបាទថ្ងៃក្រោយខ្ញុំលែងបណ្ដោយប្រពន្ធខ្ញុំដើរតែម្នាក់ឯងចឹងហ៎អ៊ំ អឺគេថាកុំចិត្តមេឃកុំទុកចិត្តផ្កាយនៅក្មួយអ៊ំលាសិនណា បាទ លាសិនណាក្មួយស្រី នោះនោះបាទបាទថ្ងៃបុណ្យកំណើតច្រើនរយឆ្នាំទៅថ្ងៃបុណ្យខួបចវាយខ្ញុំ ម៉ែនោះឯង សូមមេត្តានិងអរលោកទាំងអស់លើកកៅឡើងប្រសិទ្ធិឲ្យខ្ញុំមានជោគជ័យក្នុងថ្ងៃខួបកំណើតរបស់ខ្ញុំ បាទបាទអញ្ជើញនេះហា វិញចេញ ខ្ញុំបាទសូមប្រសិទ្ធិពរសូមឲ្យលោកសេដ្ឋីបានអាយុយឺនយូរជាស្ថាពរ ខ្ញុំបាទក៏សូមឲ្យសម្បត្តិលោកសេដ្ឋីកើនឡើងជាមហាទ្រព្យកុំឲ្យចេះខ្វះទាល់តែសោះ ត្រូវហើយ លោកសេដ្ឋី អេខ្ញុំបាទវិញខ្ញុំសូមឲ្យលោកសេដ្ឋីបានអាយុយឺនយូរជាស្ថាពរតរៀងទៅសូមឲ្យដូចមាត់ឯងចុះ ជាសាទីលោកសេដ្ឋី ខ្ញុំ ចំណែកខ្ញុំបាទជាខាបតីព្រមទាំងកដុំពីរទាំងអស់សូមជូនពរជ័យសិរីមង្គលឲ្យមានបានលោកសេដ្ឋីជាដរាបរៀងទៅទៀត ចំណែកខ្ញុំបាទហើយនឹងហើយនឹងអានោះសូមឡើងឡើង ជ្រាបស្ដាចវាយម្ចាស់ខ្ញុំបាននៅជាមួយចវាយម្ចាស់គាត់សុំឡើងបៀវត្តទេវិញលបលតិច ចំណែកខ្ញុំបានសូមជូនពរលោកស្ត្រីបានប្រពន្ធសុទ្ធតែស្រីស្រីបានប្រពន្ធច្រើន ខ្ញុំសូមអរគុណអស់លោកហើយខ្ញុំវិញក៏សូមឲ្យលោកទាំងអស់បានសុខសប្បាយនិងប្រកបជោគជ័យសិរីមង្គលព្រមទាំងគេណល្អឆើតឆាយរបស់ខ្ញុំនោះផង ហើយទៀត ភាសាអីអា អីបាត់ជួយបាត់អើមិនវាយ នេះអានេះទៅណា មេត្តាខ្ញុំជួយជួយលោកសទ្ធិបន្ មិនបានទេលោកសទ្ធិកំពុងតែជប់លៀងមិនមិនមើលខ្លួនតខោមកខោអាមហើយចូលទៅយ៉ាងមិនកើតចេះទៅ ឈប់សិនបងឈប់សិន ខ្ញុំសូមអរគុណអស់លោកចាំខ្ញុំកំណត់ថ្ងៃរៀបអង្គុយទឹកខ្ញុំនឹងឲ្យបំរើទៅអញ្ជើញអស់លោកជាដាច់ខាតមិនចឹងហ៎ បាទទេ អរគុណបើទៅខ្ញុំបានលាបាទគុណចាស់ បាទ នេះអូជឿឲ្យបានសេចក្តីសុខ បាទលាអស់លោក ញ៉ាចង់ទៅរៀបការទៀតអើ បានកណោល្អយ៉ាងនេះនៅក្នុងវិមាន អឺចានេះនេះ ណាទៀតអូផឹកនេះរៀបការចវាយខ្ញុំបានមកជួយចវាយថែមទៀតទៀតបង បើចវាយរៀបការនឹងនាងស្រីនោះខ្ញុំបាននឹងជួយអស់សមត្ថភាពតែមក តាចវាយខ្ញុំមកលើចិត្តចវាយគ្នាណាហ៊ានជាដាច់ខាតបាទអារឿងកាប់ចាក់ទុកឲ្យខ្ញុំបាទនឹងអាសម្លាញ់ខ្ញុំបាទនេះ អញជាមនុស្សស្មោះត្រង់របស់អញមិនអីទេចាំអញឡើងប្រាក់ខែឲ្យ ខ្ញុំបានប្រាក់ មិនវាផលឬ សូមលោកកំព្រួយ កញ្ញាំគាត់ទៅហើយទោះបីវាជាស្អីក៏រំរួចដែរ បាទ ដល់ពេលអូយស្ដាប់ភ្លេងឆ្ងាយឆ្ងាយដូចជាមិនទៅលឺ ចវាយបែបទុនល្វែងក្រមចវាយ អើកុំតោងអញអានេះអញនៅមិនទាន់អីទេ ខ្ញុំបាត់ចូលចវាយចវាយអង្គុយចវាយប្រយ័ត្នចវាយងាកថាស្ដាំតិចអូបាត់បាត់អែបខាងក្រោយយក អូនាងលេងភ្លេងពីរោះមែនភ្លេងនោះមកសំយកភ្លេងស្រីទេពអប្សរអាមិនមិនឈប់ទៅហើយលេងទៀតអើ កុំធ្វើអញ្ចឹងណាចិនក្រោកអត់លេងភ្លេងទៀតតើអូនលេងទៅ លេងទៀតដល់នាងណានេះ អីកុំផ្ដេសផ្ដាស់អញ្ចឹងលេងភ្លេងជូនលោកសិទ្ធិស្ដាប់ទៀតទៅ អឺល្អនេះថយហ៎ បងវាសនា អូណែអូនវិ ផបងមកមានការអីហ្នឹង បងមកជួបនឹងលោកសិទ្ធិណាអូន អូស្រួលហើយអូនកំពុងតែនឹកបងផងល្ងាចនេះឲ្យអូនបានកំដរបងបានទៅផងបានទេបង បងមានរឿងប្រពន្ធប្រពន្ធភ្នំអូនមកកំ pl ែងនឹងបងចឹងទៅវិញ មិនទៅចិត្តស្រាម្ល៉េះបងអូននិយាយលេងតាបងវាសនាអូនស្រឡាញ់បងណា បងក៏ស្រឡាញ់អូនដែរតែពេលនេះបងមានការណាអូន មានការយ៉ាងណាបងមើលនិយាយប្រាប់អូនឲ្យត្រង់ត្រង់មកមើលបង រឿងរបស់បងជារឿងអាកំបាំងជាមួយសេដ្ឋី មិនសេចក្តីថាបងធំវីរវល់អីនឹងខ្ញុំហើយហ៎ចាំមើលលទ្ធផលនៅពេលក្រោយទៅ អូណាអូនផង ចប់រាត្រីនេះបំណងរបស់បងត្រូវតែបានសម្រេចហើយអូន តែលោកសិទ្ធិកុំធ្វើអញ្ចឹង អីចុះទៅណាបាត់ហើយចាអូនៅនឹងទេអូនអូនអូនបងស្រឡាញ់អូនឯងអូអូណារត់ទៅណាហ៎អូនឯងរត់រួចហ៎ក្នុងផ្ទះមានណាទៅណាមកណាបានហ៎អីទៅទៅ ទៅ អឺបងស្រឡាញ់អូនហ៎អេអូនស្រីនេះគេណល្អរបស់បង បំភ្លេចឋាននរកទៅអូនណា បាទខ្ញុំមិននឹកខ្ញុំផង ណែចូលអូនក្រេបលំអងគេសដែលមានក្លិនឆ្ងាញ់ណាស់ពីបាពីតែអូអូអូបងណាអូនចូលណាគួរទីហើយចូលមានកិច្ចការអីស្មានណាអេវ៉ៃហើយ នេះនេះអំដប់នេះ ហើយហាមកគួរទី ផ្លោចផ្លោច ឆាប់ឡើង មករៀនយើងហឺអូអត់ទេមកមកគោអត់ណាទេអូនអីអូទៅណាអូអូនងទេ មិនបាច់ចាប់បន្តិចខ្ញុំឈប់ចូលហើយខ្ញុំលាណា មួយមុខដល់ហើយ ណែឈប់ខំសិនអាណាឲ្យចូលមកទីនេះ ហើយដឹងទេបទបញ្ញត្តិក្នុងផ្ទះសេដ្ឋីហាមជាដាច់ខាតមិនឲ្យនរណាចេញចូលផ្ទះផ្ដាស់អញជាអ្នកយាមមួយ អញចូលមកទីនេះមកជួបនឹងលោកសេដ្ឋី ហើយមកជួបលោកសេដ្ឋីមានកាយហ៎ បងវាសនាបងវាសនាអីទៅណាបងអញចេះ មិននាងឯងក៏រត់ទៅណារួចហ៎ នាំទៅ មកបងវាសនាជួយទៅ អវេសនាអញឲ្យជប់អញ លោកសេដ្ឋីលោកលោកប្រពន្ធខ្ញុំនេះណា ប្រពន្ធនេះវាយនេះខ្ញុំដល់មកអត់ទេម៉ែឆ្ងាញ់ណាដាក់ទៀត លែងខ្ញុំអូខ្ញុំទៅតាមលេងអូអូវិស្នា ជួយ អ្នកឯងរាល់គ្នាមិនក៏ធ្វើបាបគាត់តើបងវាសនាមានកំហុសអី មកពីវិហានចូលក្នុងផ្ទះខ្ញុំដែលគ្មានច្បាប់នឹងឯងដឹងតែខុសទេ លោកសុថៃលោកចង់បានប្រពន្ធគេហើយលោកធ្វើបាបប្តីគេទៀតបើសិនជាគ្រួសារលោកមានរឿងហេតុយ៉ាងដូចនេះតើលោកឈឺចិត្តយ៉ាងណាបំណុលរបស់លោកវាមានតម្លៃហួសហេតុពេកណាស់មិនមលោកអាណិតដល់អ្នកក្រីក្រខ្លះផង ចូលមានអីបើចង់រួចខ្លួនយើងត្រូវទទួលធ្វើការខ្ញុំមួយឲ្យបានសម្រេច ខ្ញុំធ្វើបានតែសូមលោកកាន់ពាក្យសច្ចៈ ល្អខ្ញុំត្រូវការឲ្យនាងត្បាញសម្ពុតសូត្រឲ្យខ្ញុំ100កីឲ្យទាន់មុនពេលថ្ងៃខ្ញុំលែងឲ្យនាងរួចខ្លួនទាំងពីរនាក់បើផ្ទុយទៅវិញបើមិនបានទេវាសនាវាត្រូវចាប់ខ្ញុំត្រូវបណ្ដេញវាចេញផុតពីភូមិខ្ញុំ អូនកុំកុំអូន បងព្រួយ កុំទទួលធ្វើអូន មិនអីបងមានជោបាយគ្រប់គ្រាន់ហើយលោកសេដ្ឋីខ្ញុំយល់ព្រមតែលោកកុំប្រែប្រួលពាក្យសម្ដីណា អើមិនអីទេឲ្យតែប្រកាស ខ្ញុំសូមសរសើរនាងហើយដែលនាងហ៊ានទទួលភារកិច្ចនេះ ណែពួកយើងចាត់ការភ្លាម បាទទេ ធ្វើនេះឯងកែយ៉ាងណា ម្ចាស់បងតូនម្ចាស់អូនទឹកសដាចាំណាអូគេបង្ខំឲ្យអូនទឹកសដាសម្ពុត100កីយីយើងទៅជួយផងទៅម្ចាស់បងព្រោះមកយប់នៅឋានកណ្ដាលរហ័សណាមែនហើយបងម្ចាស់បងគេយកត្រូវទៅម្ចាស់បងមកមែនហើយយើងត្រូវទៅជួយម្ចាស់អូនទឹកសដាចាំឥឡូវនេះទៅអញ្ចឹងយើងទៅឆាប់ទៅម្ចាស់បងតោះយើងឆាប់ នៅពួកឯងមើលវាវិញវាអួតថា100គេត្បាញឲ្យមកយំចាំមើលបងអើយ អញសង្ស័យតែគេយកទៅប្រឡាក់ងៀតទាំងគូទេអា អូស្រីល្អខំត្បាញតែមិនហើយស្អែកនេះលោកស្រីត្បាញយ៉ាងឯងហើយ អស់នេះញ៉ែមែនវ៉យ មកញ៉ាំខំទេយំនេះ បើសូក៏ចំពាក់ចំពិនមើលតែសរសៃពីងពីងចំពាក់ស្ញែងចិត្តហើយម្ចាស់ថ្ងៃ អាមែនមែននាងហូមកសួរបាយមិនត្បាញឲ្យឆាប់លហាងណា មិនអីទេជួយស្រាយសោតខ្ញុំទៅខ្ញុំអាលត្បាញ អំស្រាវ ស្រាវ ម្ចាស់បងបាទចាន់អូនម្ចាស់បងខ្ញុំចាប់ទៅបានកូនណាបងអូនខ្ញុំម្ចាស់នឹងម្ចាស់បងទាំងអស់ណាព្រោះតែអូននឹកដល់បងនឹងហើយបានជាបងខំចុះមកនឹងណាអូនទៅសុដាចាស់បានចាស់បងមកជួយយ៉ាងនេះខ្ញុំម្ចាស់ត្រេកអរណាម្ចាស់បងសោតមកគេយកសោតចម្ពាក់អញ្ចឹងមកឲ្យខ្ញុំម្ចាស់ត្បាញមិនអីទេអូនព្រោះតែបងមើលឃើញអញ្ចឹងហើយបានជាបងខំយកត្រល់ទឹកនេះមកជួយអូនណាអូនទឹកសុដាច័ន្ទឯណាប្តីអូននោះនេះម្ចាស់បងអូយីប្តីគេមានមុខមាត់ស្រស់បោះណាប៉ាម្ចាស់ប្តីគេស្អាតមែនកងគ្នាណាស្អីចាស់គេបើមុនសម្ដំយើងហើយបានជាដេកលក់ឈឹងយីមុខមាត់ទៅប្រឡាក់សុទ្ធឈាមអញ្ចឹងហើយជាំពេញនឹងខ្លួនប្រានអញ្ចឹងអូនជួយធ្វើជាវិញទៅម្ចាស់បងយីម្ចាស់បងជួយឆាប់ទៅម្ចាស់បងយីជួយមិនបានទេជួយទៅប្រយ័ត្នបាយការណាម្ចាស់បងក៏មានបន្ទូច្រើនយើងទៅត្បាញឆាប់ទៅចិត្តភ្លឺហើយអូមែនណែអូនទាំងអស់គ្នាទៅស្រាយសូត្រដល់ជំពាក់នឹងទៅទុកឲ្យបងត្បាញអ្នកឲ្យបានហើយណាជួយខ្ញុំម្ចាស់អូនផុតទុកភ័យហើយណែអូនទាំងអស់គ្នាមើលរៀបចំឲ្យបានឆាប់បន្តិចទៅចិត្តភ្លឺហើយណែម្ចាស់បងណែអូនទាំងអស់គ្នាជួយលំត្រឡប់ទៅវិញហើយទឹកស្ដាចាន់អូនបងវិញម្ចាស់បងណែបងទុកស្បៃមួយនេះអូនណាមិនបានម្ចាស់បងប្រទៀនដល់ខ្ញុំចាស់បានថាអូនចិត្តមានកូនហើយចាំមើលចាស់កូនគេមុខអត់ស្អាតហើយស្អាតទឹកស្ដាចាន់អញ្ចឹងវាស្នាអញ្ចឹងនឹងស្អីទេបងលាហើយណាបងលាណាអូនណាបងលាហើយទឹកស្ដាចាំដាច់វិញចាស់បងបងលាហើយណាអូនណាបងលាហើយលាហើយទឹកស្ដាចាំទឹកស្ដាចាំម្ចាស់បងខ្ញុំទៅដល់ឋានលើហើយសូមកុំទូលព្រះបិតាពីរឿងខ្ញុំចាស់ឲ្យសោះណាកុំព្រួយអីបងលាក់រឿងនេះឲ្យចិត្តទឹកស្ដាចាំបងលាហើយណាអូនលាហើយទឹកស្ដាចាំអូន ណែនេះក្រៅឡើងភ្លឺមិនឃើញទេអីក្បាយអើយស្រាក់អើឥឡូវហើយ100កីមែន100កីតែជំរឿនលោកសថេភ្ញាក់ផ្អើលដល់អញចង់បាន1កីហ៎អើទៅ បងញាក់ឡើងទៅអូនត្បានរួចអស់ហើយនេះហ่ะ អូអេត្បាញរួចហើយត្បាញតែមួយជុំសោះរួចហើយស្រេចណាមែនវិញត្បាញរួចហើយមែន មួយយប់ត្បាញហើយស្រេចវិញអស់ចាន ចវាយអញ្ចឹងចវាយលោកសេដ្ឋីរួចស្រេចចវាយចានណាមកឲ្យទៅ លោកសេដ្ឋីសោតខ្ញុំត្បាញគ្រប់ហើយខសន្យាទាំងប៉ុន្មានទុកចំការ ចុះ ទេខ្ញុំមិនជឿទេលោកសេដ្ឋីវានឹងច្បាស់ជាទៅលួចយករបស់គេមកហើយ មើលឲ្យធ្វើចោលទៀតទៅ គួរឲ្យអស់សំណើចណាបានរបស់គ្រប់ហើយតែជាចោលថាខ្ញុំជាចោលទៅវិញបើលោកមិនគ្រប់តាមពាក្យសច្ចៈទេខ្ញុំទៅរកតាមផុត នេះផល លោកសេដ្ឋីឲ្យវាទៅវិញសិនចុះចាំចាត់ការវានៅពេលក្រោយ ណាហើយខ្ញុំគោរពតាមនាងនាងត្រឡប់ទៅផ្ទះរស់នៅដោយសេរីចុះ ចាអរគុណលោកសេដ្ឋីទៅបង ជប់នាងឲ្យគេណា លោកសេដ្ឋី ជាយតូចប៉ុណ្ណឹងទុកឲ្យខ្ញុំជារង្វាន់មិនបានដែរវាមិនហួសថ្លៃនឹងកម្លាំងដែលខ្ញុំត្បាញជូនលោកនេះទេ លោកទៅតាមទៅទុនមិនទៅហួសហាងធ្វើអីទេ មកឆ្អាមទៅឆ្អាមឲ្យទៅទៀត បានយកចុះ ជំរាបលាហើយលោក ទៅទៅល្អនោះ គិតស្ដាយចឹងអូនបងឆ្ងល់ណាស់អូនត្បាញតែមួយយប់សោះមិនក៏បានដល់ទៅ100កី គ្មានអីគួរឲ្យឆ្ងល់ទេបងមកពីអូនស្រឡាញ់បងពេកបានជាអូនបងស្វាន់ទៅថាបើយើងជាគូព្រេងសូមឲ្យទេវតាលោកជួយបានសោះ ក្មួយវាស្នេហ៍អស់ឯងទាំងពីរអ្នកនាំគ្នារត់ចេញពីទីកន្លែងនេះព្រាមទៅក្មួយទៅនេះរឿងអីពូពួកតែធ្វើនឹងមកចាប់ឯងឥឡូវនេះហើយរហ័សរត់ទៅពីទីនេះទៅយកបដាបដាតែតិចតួចទៅបានហើយមកចាប់ឡើយមកចាប់ទៅចេះឡើងទៅ ឆាឡអូនលឿន ទៅសិនឲ្យនាំគ្នារត់ទៅកន្លែងដែលសមុទ្រទៅទួឲ្យគេរៀបចំក្បួនចម្លងក្មួយឯងចេញពីទីនេះទៅហើយ អរគុណណាស់ ខ្ញុំបាយអរគុណទៅ បង យកនេះឆ្ដឹមឆ្ដុំអីវិញ ជប់ស្អាតទៅកចាស់ទៅណាមកណាបានទៅមកតាមផ្លូវនេះហ៎ខ្ញុំបាទមករកឆ្នាំទៅទៀត ឈប់សិនឈប់បុតរានេះ អីហ្នឹងទៅ ជួយមកស្លានោះណា នេះ ខ្ញុំអត់ដឹងទេទៀត អត់ដឹង លើក ឯងមិនដឹងអញដឹងថាឯងទៅរើនៅឲ្យវាស្នានឯងនាំប្រពន្ធវានឹងវារត់ទៅប្រាប់ឯងត្រង់មកនេះណា ខ្ញុំអត់ដឹងទេទៀត មកដែរហើយប្រាប់រំប្រាប់ អូអូអូ ទៅនិយាយមកបាទ អូលោកកុំធ្វើបោកលោកតា ខ្ញុំមកឲ្យបញ្ចូលមក អីអូអូអីដែរអូ អញមកដល់ អូ ចាក់លឿនណា អបាទហើយវាស្លាប់តែហើយ នេះនៅស្លឹមឲ្យថប់ឡើងមកតាម អូលោកកុំធ្វើបោកលោកតា ខ្ញុំមកឲ្យបញ្ចូលមក អីអូអូអីដែរអូ អញមកដល់ អូ ចាក់លឿនណា អបាទហើយវាស្លាប់តែហើយ នេះនៅស្លឹមឲ្យថប់ឡើងមកតាមខ្ញុំ មកមកតាមខ្ញុំ កុំភ័យ ខ្ញុំរៀបចំក្បូនអីស្រេចអស់ហើយ អូរៀបចំ ទៅនៅដៃសមុទ្រនោះមុន លឿនលឿនមកនេះមកបោកទៅផ្ទះ មហូបអាហារឲ្យខ្ញុំរៀបចំស្រេច អត់ចុះ ហើយចុះមានជើងគេនេះមកចាប់បាននោះគឺវាប្រឡាក់ងារទាំងគួរឡើយទៅ លឿន អញ្ជើញជើញឆាប់ អរគុណណាបង អេមិនបាច់ទេតែខ្ញុំជួបគ្នាទៀតណាតោះ ឲ្យលឿន ទៅទៅទៅចុះ ចៅ ទៅបានសកលសុកទៅចុះ តាំងឡើង អញ្ជើញផុតផុតទៅ ទៅវិញ ទៅ បាទ ឆ្វាងបងខំប្រឹងទៅទៅ ហើយមកផ្លូវនេះផ្ដាំម៉ែមែនអញ អើអញត្រូវតែឲ្យតែហ៊ានចឹងមកកាប់7កណាត់ឲ្យលោកសេដ្ឋីឃើញចិត្ត ហ្នឹងកាប់ឲ្យតកកាប់ទៀតកាប់គ្នាសោះកាប់ អញអាលបលយកជួយឯងមកពីណានេះហ៎ ខ្ញុំខ្ញុំមកហ្នឹងបងឯងទៅណាណាស្អាតបាត់អូមានតែបាត់ខ្លីនេះអានេះគេ មកនិយាយវិញអញសួរឯងតែឃើញអាវាសនានឹងប្រពន្ធវាទេ អាវាសនានឹងប្រពន្ធវាអត់ឃើញទេបង និយាយត្រង់មើល អត់កុហកទេបងតាមផ្លូវគុកផ្លូវជ្រៅផ្លូវ ត្រង់ហើយដូចតែឆ្លងទៅត្រង់ហើយ មែនណាចង់จะថាទេបងតាមរោនេះរោមិនឃើញសោះរបស់កំភៃ មើល ខ្ញុំប្រាប់ថាខ្ញុំនិយាយពាក្យណាគឺពាក្យនឹងពាក្យពិតវាតែងតែអញ្ចឹងមួយសេដ្ឋីបើរកមិនឃើញគឺមិនឃើញ ប្រកាសហើយ បាទប្រកាសហើយ បើមិនជឿតាមរោទាំងអស់គ្នាភ្លាមមក មកតាមខ្ញុំមក មកទៅមិនបានការទេឲ្យរកជម្រាបលោកសេដ្ឋីវិញទៅ គាត់នៅណាគេណា ហ្នឹងណា នៅមុខហើយ លោកជ័យទៅចាស់ខ្ញុំរាយការណ៍តាមក្រោយ ចូលទេ ចូលទៅមានបាច់កទេហើយ នេះលេងលើខ្មៅហ្មងវិញ ក្រាបជម្រាបសួរ ម៉េច បាទចុយខ្ញុំបើរកស្អីក៏ប៉ុន្តែរកមិនឃើញសោះទេចុយ ខ្ញុំបើរកសពដែរក៏មិនឃើញដែរទៀត មិនឃើញទេ រកប៉ុណ្ណឹងមិនឃើញហ៎អីមកនេះ ចឹងអត់មុខ អើយ អូយច្បាយមេតាពុទ្ធអូយច្បាយខ្ញុំបាទធានាថានឹងរកទៀត សូមអភ័យទោសចវាយខ្ញុំបាទសន្យាថាទៅរកម្ដងនេះរកអត់តតែឃើញខ្ញុំជូនចវាយ ខ្ញុំបាទសន្យាថាម្ដងនេះត្រូវតែរកចវាយតើឃើញ ទៅបាទទៀតបាទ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 ស្អី មើលក្រាក់មើលឯងគ្រាន់បើជាងគេរកឃើញទេ ខ្ញុំខ្ញុំ ខ្ញុំជីដើឯង ឆៃរៀលហ្នឹង ហើយភ្លើងឆេះព្រៃរៀលណាស់ដល់ទៅចេញ លោកអញ្ជើញជាសាកយា វិផុតខ្ញុំមិនគួរធ្វើឲ្យនាងមានទុកដោយសារខ្ញុំ ហើយ ខ្ញុំចង់និយាយថាវិផុត ខ្ញុំមិនប្រកាន់ខ្ញុំសូមតែលោកសេដ្ឋីអាណិតប្រណីដល់ខ្ញុំខ្ញុំមានសេចក្តីសុខណាស់តា ខ្ញុំដឹងខ្លួនហើយថាខ្ញុំខុសហើយចិត្តមាននេះរបស់ខ្ញុំវាមិនហុចផលឲ្យខ្ញុំសោះទីបំផុតវាឈ្នះចិត្តខ្ញុំ ចា ទុកចិត្តទទួលនាងធ្វើជាប្រពន្ធខ្ញុំហើយនៅវិផលមកទៅបន្ទប់ជាមួយខ្ញុំ មិនហ៎កាត់អីបាគួតច្អោទៅអូន ខ្ញុំកើតអីចឹងបង ទ្រាំទៅអូនតើអូនរៀបចំប្រដាប់ប្រដាទៅយើងចុះកន្លែងនេះហើយណាអូនណាឆាប់ណា តាមមកទៅចាប់បងខ្ញុំចាប់តាមតាន់ទេលឿនអត់តាមកូនទៅដល់ វានាំគ្នាសប្បាយចុះណាបុត្រីទឹកសេដាច័ន្ទទៅណាបាត់ហើយ តប្របីដាអូនទឹកសេដាច័ន្ទ យ៉ាងម៉េចហ៎ តប្របីដាអូនទឹកសេដាច័ន្ទអូនទឹកសេដា យ៉ាងម៉េច ព្រះនាងមិនបានយើងមកកាយព្រះនាងប្រឈួនទេដឹងក្រាបទូល ផលទេវតា ចាបងគិតទូព្រះបិតាយ៉ាងម៉េច ជួបខ្សឹបខ្សៀវគ្នាយ៉ាងម៉េចហ្នឹងហ៎ ចាបងទូព្រះបិតាតាមត្រង់ទេ អីក្មេងមានការលាក់លៀមអីអីហ៎បុត្រីមិនបណ្ដាលឲ្យប្អូនចុះទៅឋានកណ្ដាលហើយនាំគ្នាមកកុហកដាយ៉ាងហ្នឹងមិនទេដាចុះទៅឋានកណ្ដាលទៅតាមទឹកសេដាប្រញា ទេវបញ្ជាសកទេវរាជ ព្រះបិតាខ្ញុំព្រាមទានបងដាអូនអូនស្ដាយតាមចាំព្រះបិតា មិនចឹងអូនអូនឈឺពោះឲ្យអូនណា អត់ស្រេកទឹកណា អូចាំបងទីនឹងហើយណាណា ទេវតា យើងមកតាមយើងភ្លាមបបិទ្ធទេវរាជព្រះនាងទិព្វសដាច័ន្ទយើងមកដល់ហើយក្រាបទូល ខ្ញុំម្ចាស់ស្វាគមន៍ព្រះចាអូនទៅបង បុត្រីហ៊ានល្មើសនឹងច្បាប់ឋានទេវលោកផងហ៎ ព្រះបិតាដល់បុត្រីផងព្រះបិ បិ តា តាអាចអត់ទោសឲ្យបុត្រីហើយប្រព្រឹត្តខុសច្បាប់ទេវលោកនេះបានទេបិតាត្រូវតែរំលាយរូបចាស់ចោល ព្រះបិតា ទេវតាចូលរំលាយរូបទិព្វសដាច័ន្ទចោលភ្លាម ទទួលទេវបញ្ជាក្រាបទូលតែដើម្បីទៅធ្វើវិធីបូជាយ៉ាញ់ក្រាបទូល ដាសូមដាប្រុសមេត្តាដល់បុត្រីផងក្បត់បានជាមានកម្មនឹងមនុស្សឋានកណ្ដាលទៅហើយ ព្រះបិតាខ្ញុំម្ចាស់ទាំងអស់គ្នាតែជាអ្នកខុសសូមព្រះបិតាកុំធ្វើបាបដល់ម្ចាស់អូនទឹកសុដាច័ន្ទម្ចាស់បងជួយវត្តព្រះបិតាសូមបរិជាទានសូដល់ម្ចាស់អូនទឹកសុដាច័ន្ទផងព្រះបិតាមិនបានទេទេវប្រកាសសិទ្ធមានមិនធូរមិនថយទេបុត្រីខ្ញុំម្ចាស់មានបាត់ទៅហើយបិតាហ៎មានបាត់អូសត្វលោកចាប់បដិសន្តាតែតែចង់រស់ចូលបុត្រទៅប្រសូតបុត្រឲ្យហើយសិនទៅសិនត្រឡប់មកវិញណាបាត់ណាយុត្តិធម៌ឲ្យប្រាប់ទូខ្ញុំម្ចាស់ព្រះបិតាខ្ញុំម្ចាស់ថ្វាយបង្គំលាព្រះបិតាសិនហើយត្រូវទៅបំពេញកិច្ចឲ្យហើយសិនចុះបុត្រីម្ចាស់បងចាស់ថ្វាយបង្គំលាម្ចាស់បងហើយទៅទៅចង់ចាអូនទេទុកស្ដាចានអូនណាហ្នឹងហើយក៏ទុកចោលអីវ៉ាន់បងស្ដាចានលោកឯងជួយខ្ញុំផងបងជួយខ្ញុំផងស្អីនោះមិនហ្នឹងមិនគាត់កើតអីប្រាប់បងមើលមិញខ្ញុំឃើញសម័យអីដូចសត្វខ្លះចឹងបងទៅយកគ្នាខ្លាទេអូនប៉ុណ្ណេះមិនចឹងអូនអូនអូនឈឺពោះណាស់ទៅអូនទៅបានទេអូនចាមិនអីទេបងអូនទៅបានអូយេអូស្វាណាស្វានេះវាចង់មកយើងកុំអីគេមកចំណិតយើងតាបងឃើញទេគេសប្បាយចិត្តណាស់ស្វានេះដល់ហើយយើងទៅហើយអូនមកទៅតាមស្វានឹងមើលចាបងមកអូនមកកន្លែងនេះប្រហែលជាជំរំស្វាហើយអូនយើងជ្រៅកន្លែងនេះបែបស្រួលណាជួយខ្ញុំផងមិនដឹងធ្វើម៉េចទេជួយពួកណាអូជួយទៅណាអូនណាអូកុំយំកុំយំអូជួយណាជួយខ្ញុំផងអូប្រហែលជាឆ្នាំហើយអូនកូនណាកូនមិនអូនបានធូរខ្លះទេអូនអូនបងខ្លាចខ្លាចធ្វើទៅឲ្យមានកម្លាំងស្វាយកមកឲ្យនោះបងស្វាខ្ញុំអរគុណបងច្រើនណាស់ Thank you. ច័ន្ទខ្ញុំមិនយល់សោះមិនក៏ពនាងមកចាំលំបាកវេទនាយ៉ាងនេះទៅវិញសូមទេវតាត្រឡប់ទៅវិញទៅកុំឲ្យកូនខ្ញុំខ្លាចព្រះនាងមានបត្រាទីស្រឡាញ់មិនគួរពនាងបំភ្លេចរឿងយើងនៅឋានទេវលោកសោះតែបីយ៉ាងណាក៏ដោយខ្ញុំក៏នៅតែទេវតាកុំមកពីសេចក្តីសុខរបស់ខ្ញុំព្រោះខ្ញុំរស់បានសុខជាមួយកូននិងប្តីរបស់ខ្ញុំព្រះនាងបានសុខតែព្រះនាងតែនៅឋានទេវលោកនោះទេវតានិងទេវតាពុកដោយសារព្រះនាងយ៉ាងណាខ្លះដូច្នេះព្រះនាងទៅវិលទៅឋានទេវលោកវិញនេះជាបរិជ្ជបញ្ជាទេវតាមើលមើលតើនេះជាអ្វីបើឲ្យខ្ញុំត្រឡប់ទៅឋានលើវិញតើបុត្រខ្ញុំណាហើយបានអ្នកណាមើលវាខ្ញុំមិនអាចបំបាច់បំបាក់បុត្រាព្រះនាងបានទេតែខ្ញុំស្ដាយណាស់មិនគួរព្រះនាងមករួមរស់ជាមួយនឹងមនុស្សដែលសម្បូរទៅដោយទុក្ខវេទនាមិនចេះចប់តែបើមានបញ្ជាជាថ្មីខ្ញុំមិនទទួលខុសត្រូវទេណាអរគុណហើយទេវតាខ្ញុំលាទុកស្ដាយចាំយាងចុះបុតាចាន់មិនអូនធ្វើមុខអញ្ចឹងអូនមិនចូលចិត្តញ៉ាំផ្លែតបែកទេបងកូនអេបងស្លាប់ណាបានផ្លែសុដាស្ដាយកទុកអឺកូនណាកូនទើបសុដាចឹងបងពិផលណាអូនបងឲ្យតែតបែកអូនខ្ញុំមានអារម្មណ៍មិនស្រួលសោះអូនខ្លាចតែយើងបែកគ្នាតាមប្រភ្នោផ្លែតបែកនោះអេអូនក៏រវើរវាយពេកហើយនៅក្នុងលោកនេះគ្មានអ្វីមកបំបែកបំបាក់យើងបានទេណាអូនអូអូនមើលណាអូនទាំងគូនេះវាស្រឡាញ់វាគៀកកាយគ្នាដូចយើងអញ្ចឹងដែរចាពិតហើយបងមើលណានៅលោកមួយនោះវាហើយទៅបាត់ហើយចុះមួយទេមិនក៏មិនហើយទៅតាមគ្នាវាផងណៃអូនកុំទៅខ្វល់អីវាទៅរកស៊ីទេតាអូននឹងបងនឹងកូនយើងបានសេចក្តីសុខជាមួយគ្នាហើយណាអូនណាប់ទូមិនកុំធ្វើអូនទៅយ៉ាងណាក៏ដោយក៏ពនាងទឹកសដាច័ន្ទមិនព្រមយើងមកដែរអញ្ចឹងសូមព្រះអង្គកុំជាងទៅទូព្រះបិតាព្រមជ្រាបឲ្យសោះណាក៏ប៉ុន្តែបើទូបង្គំមិនទទួលវេវរីទេនោះទូបង្គំមានទុកនៅក្នុងមែនគួរព្រះអង្គយើងត្រឡប់ទៅវិញតើឲ្យម្ចាស់អូនម្ដងទៀតឡើយមើលកុំឲ្យព្រះបិតាជ្រាបទាន់អេជប់បើពនាងអំពើយើងមកហើយតើយើងទៅធ្វើយ៉ាងម៉េចត្រូវតែចាប់បង្ខំយកមកបានអញ្ចឹងពនាងទាំងពីរអង្គទទួលខុសត្រូវក្នុងរឿងនេះមិនអីទេខ្ញុំជាអ្នកទៅត្រូវដល់ខ្ញុំទៅម្ដងទៀតគេងទៅណាកូនណាបន្តិចទៀតទៅកូនឯងមកវិញហើយទិព្វសុដាច័ន្ទទេវតាមានមកធ្វើទៀតហើយព្រះនាងអស់បានរួមកំសាន្តជាមួយនឹងបុត្រាព្រះនាងទៀតហើយតាមទូលបញ្ជាពីព្រះអង្គសូមឲ្យព្រះនាងយាងឋានទេវលោកវិញទេទេវតាសូមកុំមកបង្ខំខ្ញុំឡើយទោះជាមានព្រះបញ្ជាពីព្រះបិតាយ៉ាងណាក៏ដោយខ្ញុំត្រូវទៅថែរក្សាកូនរហូតដល់ធំដែរមិនបានទេបើព្រះនាងមិនយាងទៅទេទូបង្គំនឹងបង្ខំហើយនឹងសម្លាប់តែវាសនាស្អីរបស់ព្រះនាងចោលទៀតកុំសម្លាប់ប្តីខ្ញុំឡើយអាណិតកូនខ្ញុំផងកូននេះទៅចោលនឹងហើយបងវាសនាមកជួយអូនផងទើបស្ដារចាំគ្មានទេចាំព្រះនាងទេយើងមកជាមួយយើងបើព្រះនាងមិនយាងទេទូបង្គំនឹងបង្ខំព្រះនាងយាងទៅបានណា កូនមានម្ដាយកូនសម្លាញ់ម្ដាយទេវតាលោកតែកំពុងបាបមានយ៉ាងនេះកូនមានម្ដាយញាតិដាលាបុតហើយញាតិដាមិនអាចនៅជាមួយបុតបានទេព្រះនាងទុកដាច័ន្ទត្រូវយើងក្នុងពេលនេះភ្លាមលាហើយបុតសម្លាញ់យើងមានឡោះឡៃអីទៀតទេឆាប់មកអីចាំអីទៀតពនាងឈប់បឡោះអីអីទៀតទៅយើងឆាប់ណាចុះកូនយំឲ្យខ្លាំងឡាទុកដាច័ន្ទទៅណាទៅណាមិនក៏បណ្ដោយកូនយំអញ្ចឹងទុកដាច័ន្ទកូននេះកុំអីទុកដាច័ន្ទទុកដាច័ន្ទអូនទុកដាច័ន្ទទុកដាច័ន្ទទុកដាច័ន្ទយើងឲ្យឆាប់ឡើងនឹងអាចថ្វាយអង្គមព្រះបិតាអូនចាអូនត្រាំចាំតាមគុំចាស់បងបងនឹកអូនទុកដាច័ន្ទព្រោះគ្នានៅមិនទាន់ដឹងក្តីផងម្ចាស់អូនកាត់ប្រតិខ្លះទៅកុំឲ្យខុសពីបំណងប្របីដាយើងគួរតែមកគិតគេចោលទៅព្រោះយើងចិត្តខុសពីគេម្ចាស់បងទោះជាយ៉ាងណាគួរតែឲ្យខ្ញុំម្ចាស់មានពេលនឹងទៅជួបបាត់ខ្ញុំមិនច្រាស់ផងបងកុំជួយអីចាំបងទៅជួយសុំប្របីដាឲ្យទៅគាត់ប្របីមានចាស់បងជប់ស្ដាយជប់ស្ដាយចានអូនអូនណាលោកក៏ទេដល់លកាភ្នំប្រពន្ធខ្ញុំនៅណាលកាភ្នំប្រពន្ធខ្ញុំនៅណាអ្នកតាភ្នំតើប្រពន្ធខ្ញុំនៅឯណាយាពុកកូនប្រាប់ម្ដាយហើយកូនបុត្រីបិតាថ្ងៃនេះបុត្រីត្រូវធ្វើពិធីបូជាយញ្ញព្រមទាំងស្រោចទឹកគន្ធាជំរះប្រកាយបានស្អាតស្អំឡើងវិញណាបុត្រីបុត្រសុខចិត្តធ្វើតាមព្រះរាជហឫទ័យព្រះបិតាហើយព្រះបិតាម្ចាស់អូនខ្ញុំក៏រកខ្លាំងណាស់សូមព្រះបិតាអនុញ្ញាតឲ្យម្ចាស់អូនបានទៅជួបលោកបុត្ររបស់នាងនៅរដូវផ្ការីកផងព្រះបិតា បុត្រីបិតាការកន្លងហួសកុំយកមកគិតទៀត កាលណាបុត្រីខំសាងអំពើល្អកាត់ចិត្តផុតកង្វល់ទៅបិតាអនុញ្ញាតឲ្យបុត្រីទៅជួបកូននៅរដូវផ្ការីកណាបុត្រីជាព្រះករុណាទីគុណដ៏លើសលប់ណាស់ព្រះបិតាបាត់លែងធ្វើអ្វីឲ្យទាស់ប្រតិព្រះបិតាទៀតហើយអេអេមានប៉ុណ្ណឹងទេសម្រាប់តាមចាំអូនលោកនេះខ្ញុំលោកមេត្តាខ្ញុំផងទៅលោកអេទៅតាមក៏មកអានឹងខ្ញុំផងអាទៅអីទៅអើយទៅទៅយ ម៉ែខ្ញុំទេលោកអើយចូលចេញទៅហើយជពាក់ទីថៃទៅបងយក មកមានរ៉ាត់មានតិចទៅវិញទៅមុខទៀតទៅគឺលោកដាច់មេត្តាម្ល៉េះលោក ចូលផងលោកអើយលោក ខ្ញុំផងទៅលោក ឈប់ពួកឯងទៅណាំគាត់បានទេចូលមកទៀត ចូល ប្រវៃអង្ក យកមកនេះ រត់មកលឿនទៅ អូឈប់យំទៅកូនណាឈប់យំទៅពុកមកវិញហើយកូនពុកមកវិញហើយអឺឈប់យំទៅកូនណាណាណាចេញមក យំខ្ញុំចង់ជួបអ្នកក្លាហាន ណាណាមានកាយហ្នឹងហ៎អូលោកពូ អីក្មួយវាសនាក្មួយវាសនាតើ ខ្ញុំស្មានតែលោកពូស្លាប់ទៅហើយខ្ញុំសួរតំណែងពីលោកពូដែរក៏ប៉ុន្តែមិនលិចសោះ ពិតមែនហើយក្មួយពួកវាបានធ្វើបាបពូវិសទៅនឹងស្លាប់ដែរមកពីពូអាយុថ្លៃទៅបានរស់រានមានជីវិតរហូតមកជុំមនុស្សទៅណាបាត់ហើយបានជំនឃើញ ព្រោះតែប្រពន្ធខ្ញុំបាត់នេះហើយបានជាខ្ញុំខំស្វែងរកតែរកប្រពន្ធខ្ញុំមិនឃើញសោះមករកឯផ្ទះក៏មិនឃើញទៀតមិនដឹងជាគេទៅណាទេពូខ្ញុំរកសពទីកន្លែងអស់ហើយក៏ប៉ុន្តែលោកពូខ្ញុំសង្ស័យថាពូសេដ្ឋីវាចាប់ប្រពន្ធខ្ញុំទៅណាពូ មិនក៏ក្មួយបណ្ដោយឲ្យប្រពន្ធទៅបាត់អញ្ចឹងឬក្មួយចេះគុណដានឹងពីណាមក នៅពេលដែលខ្ញុំបាត់ប្រពន្ធខ្ញុំទៅរកកន្លែងដែលអ្នកតាភ្នំបានរៀបការឲ្យខ្ញុំដោយខ្ញុំកម្លាំងពេកខ្ញុំក៏ដេកលងលក់នៅទីនោះទៅចាប់ដល់ពេលនោះខ្ញុំសបិននិមិត្តឃើញអ្នកតាភ្នំមកបង្ហាត់បង្រៀនខ្ញុំឲ្យចេះគុណដាវរួចក៏បានប្រគល់ដាវនេះឲ្យខ្ញុំទុកការពារខ្លួននៅលពូលុះខ្ញុំភ្ញាក់ឡើងសបិននោះក៏คล้ายទៅជាការពិតខ្ញុំក៏ចេះវិជាគុណដាវពេញខ្លួនមក អេជាជោគជ័យដ៏មហស្ចារ្យក្មួយយើងអាចយកជ័យបានយ៉ាងស្រួលពីពួកសេដ្ឋី បាទខ្ញុំគិតមកពូអេស្វាប្រាប់ថាមាននរណាមកពូពូជួយមើលខ្ញុំផង កំព្រឹសវិញ ហោះមកបាយកម្រិតយុទ្ធសាស្ត្រឲ្យដល់ណាឥឡូវហ្នឹងហ៎ ក្នុងថងអញសុទ្ធតែភ្នែកនៅប្រមាថមនុស្សបើឯងរត់រួចទុកដូចជាកូនសារបានអញ្ចឹងណា នេះឥឡូវមុនអញរត់ផឯងថ្ងៃនេះឲ្យរត់ផអញវិញហើយហ៎ យើថ្ងៃនេះអញនឹងមិនជួនឯងទៅឋានរកឲ្យទៅដល់បានគ្នាវាច្រើនណាស់កុំតទល់នឹងពូវាក្រែងមិនឈ្នះទេដឹងអីក្មួយ លោកពូកុំទៅភ័យអីខ្ញុំអាចតទល់ជាមួយនឹងពូវាបានដោយងាយលោកពូចាំតែការពារកូននឹងទៅបានណា នេះវិញជោគជតារាសីរបស់អញខ្ពស់ណាស់ថ្ងៃនេះអញបានជួបអ្នកចម្ពាក់បំណុលអញហើយអញត្រូវហត់ឈាម មិនឲ្យស្រក់ដល់ដីចិត្តដាច់ខាត យើនេះប្រហែលណាចាត់ការភ្លាមអូនពួកយើងបាទបាត់វាចិត្តបាត់យោអាឡែតឯងភៀវនេះធ្វើឲ្យហើយទៅ ចាប់អាកូនក្មេងហ្នឹង ឈប់សិនអាឡបាយយោចាប់កូនទេល្មិចអានេះអូយ អីអីទៅតាតានោះ តាបាត់នេះអានេះក៏ឡងក្បាលសាបស្នេហ៍ហើយអត់នេះមកជួយបាទកូនទៅទៅទៅជាវាសាច់ហើយ អូយអូយស្វាយមិនមានមិនស្វាយ អូយអូយ ទូរយោឯងមិនឯងស្អាតឯងនឹងកូនឯងនេះបានទេ សម្រាប់វាចាំនេះអូយអីយ៉ាដេកដល់អូយអូ មែនណាដើមនោះអញនឹងស្អែកណា អូយដៃលោកសិទ្ធិហ៎ឆាប់កុំទៅណា អេវាសនាឯងចង់បានអីអញឲ្យទាំងអស់តែសូមទុកជីវិតអញបានហើយឯបំនេះជំពាក់អញដល់ប្រមាណអញលុបខ្លួនទាំងអស់ណា បិទមាត់លោកសេដ្ឋីសម្ដីរបស់លោកពីរោះពេកពីរោះទាល់តែស្ដាប់ទៅខ្លោបសឹកតិចណាស់ហើយយើងទាំងប្រមាណដូចជារួចគ្នាទៅចុះតែបំណុលឈាមម៉ែខ្ញុំណាលោកទៅអីឆ្លើយមក រឿងហ្នឹងអញអត់ដឹងអីសោះទេ កុំធ្វើបើលោកសេដ្ឋីមិនបាច់ដោះសារទេលោកណត់កម្មករឲ្យក្នុងពេលនេះខ្ញុំប្រាប់ឲ្យហើយទៅ ធ្វើអញ្ចឹងអឺអើវាស្រាណាកុំប្រឡប់វាទុកជីវិតវាចុះអូ អីនេះក៏មនុស្សទៀតទៅថ្ងៃនេះថ្ងៃអវសានរបស់ឯងមកដល់ហើយលោកសិទ្ធិនេះនេះធន់អេវិផាអូនវិផា បងវាសនារឿងនេះខុសមកពីអូនទេអូ ហ៎និផល វិផលលោកពូក្មួយបានធ្វើខុសហើយក្មួយមិនបានធ្វើតាមបណ្ដាំពូខាងក្មួយទេនេះជាផលកម្មរបស់ក្មួយតាបងវាសនានេះថាពីអូនស្រឡាញ់បងពេកបាក់ជាអូននោះខ្ញុំអត់លោកទៅធ្វើយកប្រពន្ធបងទៅទៅបងកុំសម្លាប់គាត់បងវាសនាទេមិនបានទេបំណុលត្រូវតែមានម្ចាស់លោកអើយឲ្យសម្បត្តិខ្ញុំវិញមកលោកអើយណាត់ខ្ញុំផងខ្ញុំក្រណាស់លោកពីប្រគុណសម្បត្តិឲ្យខ្ញុំវិញមកទេនេះជាសម្បត្តិរបស់ខ្ញុំខ្ញុំមិនឲ្យអ្នកណាមិនឲ្យជាដាច់ខាតទេកុំបាត់ខ្ញុំកុំច្រឡំខ្ញុំខ្ញុំខ្លាចហើយអាមកណាវិញអានេះខ្លាំងមើលតែហាក់មកមកវិញឈប់សិនលោកសេដ្ឋីតម្រួតលោកសេដ្ឋីលោកសេដ្ឋីរត់ទៅតបំណុលឈាមខ្ញុំវិញមកលោកសេដ្ឋីទៅហើយទៅលោកតព្រមចរិយខ្ញុំវិញមកទេអូនកុំសម្លាប់បងអីទ្រព្យសម្បត្តិរបស់នេះបងបងអូនរបស់គ្នាទេមិនចង់ទេខ្ញុំមិនចង់ទេតលោកសេដ្ឋីតព្រមចរិយខ្ញុំភ្លាមមក បងស្វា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 ឈប់សិនសេដ្ឋីយើអាហត់ឈាមអស្លាប់ទៅជប់វាសនាមានពេលឈប់ទេស្លាប់ទៅល្អជាជាងកុំវាសនាមុនខ្ញុំស្លាប់ឲ្យខ្ញុំបានសារភាពនៅកំហុសដែលខ្ញុំបានសាងនេះសិនយើចេះដឹងកំហុសដែរណាមិនទាន់អស់ចិត្តនឹងទ្រព្យសម្បត្តិទាំងអស់នេះទេលោកសេដ្ឋីអ្នកលោកនោះត្រូវតាំងចិត្តឲ្យក្លាហានទទួលនៅកំហុសដែលលោកបាងមកនោះអានេះបានវាសមនឹងកំហុសសេដ្ឋីឯងខ្ញុំទទួលកំហុសនេះហើយតែសូមទុកជីវិតខ្ញុំកុំសម្លាប់ខ្ញុំឲ្យសោះបានលោកសេដ្ឋីកម្លាំងចិត្តនឹងចង់ដាច់អ្នកក្រីក្រនឹងសម្លាប់ឲ្យខ្ញុំដូច្នោះទេវាសនាស្ដីបន្ទោសខ្ញុំតាមចិត្តមកចុះតែសូមទុកជីវិតខ្ញុំឲ្យខ្ញុំបានសាងលុបលាងអំពើបាបរបស់ខ្ញុំនេះផងខ្ញុំអាចទុកជីវិតលោកបានតែលោកត្រូវចំណាយទ្រព្យសម្បត្តិដែលបានមកពីអ្នកក្រចែកជា3ចំណុចនិយាយមកចុះទ្រព្យសម្បត្តិមួយភាគត្រូវចែកទៅឲ្យអ្នកក្រីក្រមួយភាគទៀតត្រូវចែកឲ្យបំរើដាច់ថ្លៃនៅក្នុងផ្ទះរបស់លោកណានៅសល់ប្រមាណលោកទុកចាយខ្លួនឯងចុះណាលោកណាអរវាសនាខ្ញុំយល់ព្រមហើយឯសម្ដេចត្រូវបានមកខ្ញុំមួយភាគនេះខ្ញុំប្រគល់ឲ្យអ្នកថែរក្សាចុះ ខ្ញុំសូមលាអ្នកទៅសាងភ្នោះដើម្បីលុបលាងផលកម្មរបស់ខ្ញុំ ប្រសើរណាស់ដែលលោកដឹងនៅកំហុសរបស់ខ្លួនបែបនេះ បងប្អូនទាំងអស់គ្នា តែទៅឲ្យបងប្អូនយើងមកយកទ្រព្យសម្បត្តិទាំងអស់នេះទៅ លោកសេដ្ឋីមានប្រកែប្រកាន់អីទេណា? អូបាទ ខ្ញុំសូមអរគុណលោកវាសនាហើយ អរគុណលោកសេដ្ឋីណាស់ហើយ តែពួកយើងត្រឡប់ទៅហៅពាក់ពួកយើងមកយកសម្បត្តិទ្រព្យទៅ បាទវិញ ម៉ែ បំណុលរបស់ម៉ែ អូនបានសងទឹកជូនម៉ែអស់ ម៉ែអើយ សូមឲ្យវិញ្ញាណក្ខន្ធរបស់ម៉ែទៅកាន់ភពថ្មីចុះ កូនគឺមានតែចៅរបស់ម៉ែមួយនេះទេ បើសិនជាម៉ែនៅ មិនដឹងជាម៉ែសប្បាយយ៉ាងណាទេ។ ដល់រូបបង សូមតែស្នេហ៍ស្នងទុកកូន យំទីរកបានទូតែសូន អូនណាតិចក៏ដាច់មេត្តា មិនមែនមនុស្សធម្មតាតែណា Thank